រពនឹងពូជាអើយគង់គុណប៉ុនព្រះវង្សវាដែលជាង 2,000 ឆ្នាំបរិនិព្វានដល់ថ្លៃអង្គព្រះនៅក្រុងញៀននៅព្រះអវតារជូនមែនហើយបងប្អូនព្រៀងលៀនសុខជួស្ដីដូចនៅរឿងនេះខ្ញុំមិនរៀបរាប់ Secure the area, keep the bombs protected. ពីណាឡោះអាយដល់អង្គព្រះបរមគ្រូអវាយជួចោព្រះអង្គជាប្រធមជួយកាយខៃអោយទីនោះស្បៃខៃលៃបាយអបាបលោក